Lolo Strain និងកញ្ញា Voltrolop Tech Hat ព្រះវិហារវិញម្ដងមន្ត្រីចំណេញមន្ត្រីរដ្ឋបាលព្រៃឈើរវាងបានចុះបង្ក្រាបទីតាំងស្តុបឈើបានចំនួន ឲ្យពួកគាត់ទិញដឹកយកទៅដាក់ មានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ាវឆ្លាតពីសហរដ្ឋអាមេរិក ក្នុងរយៈពេល អមសាលាដបងខេត្តព្រះវិហារបានចុះត្រាវជ្រាវនិងបង្ក្រាបបទល្មើសព្រៃឈើសត្វព្រៃ បានរត់កិច្ចខ្លួនបាត់ស្រមោលដោយបញ្ជាក់ថានៅលើកទី 1 នៅថ្ងៃទី 18 ឈើដែលត្រូវបានកម្លាំងរដ្ឋបាលព្រៃឈើសហការជាមួយកម្លាំងប៉ុស្តិ៍រណសេ ទី នៅប្រឡាយកូនស្ពានខាងកើតភូមិតាសែងកណ្ដាលមានចំនួន 121 ដុំសរុបឈើទាំងពីរទីតាំងទាំងអស់មានចំនួន 137 ដុំហើយនៅលើកទី 2 ថ្ងៃទី 19 នេះក្រុមការងារបន្តចុះបង្ក្រាបបានមួយទីតាំងទៀតនៅចំណុចនៅប្រឡាយកូនស្ពានខាងកើតភូមិតាសែងស្វាយមានចំនួន 28 ដុំបន្ថែមទៀតសូមបញ្ជាក់ថាក្រុមល្មើសទាំងនោះបានដឹកជញ្ជូនតាមរថយន្តទំនើប ទំនើបចេញតាមច្រកតាសែងស្ពុះទៅស្រុកតូងចូលក្នុងខេត្តកំពង់ធំបច្ចុប្បន្នវត្ថុតាងខាងលើកំពុងសមត្ថកិច្ចបានកំពុងដឹកជញ្ជូនតាមរថយន្តយកមករក្សាទុកនៅទីស្នាក់ការផ្នែករដ្ឋបាលព្រៃឈើរវាងដើម្បីវាស់វែងនិងចងក្រងសំណុំរឿងតាមនីតិវិធី នៃច្បាប់ស្ដីពីព្រៃឈើបញ្ជូនទៅសមាជិកថ្នាក់លើពិនិត្យនិងសម្រេចលោកសុស៊ីវថាបានបញ្ជាក់ថាឈើខាងលើដែលប្រជាពលរដ្ឋចូលទៅកាប់នោះគឺកើតឡើងដោយមានក្រុមមេឈ្មួញក្រាក់ៗបានបំផុសបំផុលនិងឲ្យតម្លៃថ្លៃ ព្រមទាំងឲ្យខ្ចីលុយមុនទៀតផងហើយលោកបានបន្តទៀតថាក្រុមឈ្មួញទាំងនោះគឺលោកបានកំពុងស្រាវជ្រាវវែកមុខយកជនល្មើសទាំងនោះមកដនទាទោសតាមច្បាប់ឲ្យខានតែបានប្រវិដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ាវឆ្លាតពីសហរដ្ឋអាមេរិក